ចាំតាចំណាំគេទៅលេងវត្តម៉ែអើយគុំគាត់ទៅទៅលេងវត្តសប្បាយគេមានមហូបមានអាហារត្រៀមត្រាដាក់អោហែតាជួយតបខ្វែគេដំណែគេដូនតាទូចាំបីថ្ងៃបើយើងបើធ្វើកំណែកន្តើយតាវត្តរួចហើយកំណែកន្តើយដល់ព្រះរំលីបើជួយគេប្រកកំឡុកក្រុមទៅលេងដល់គេរួមគ្នាគ្រប់ប្រសាទទៅប្រុសពេលនេះចូលឆ្នាំបីថ្ងៃប្រុសស្រីរួចសប្បាយរីករាយខាងអាយយើងសប្បាយទាំងអស់គ្នាចាជួយទីបាត់កំឡុកមីមីធ្វើបងជ្រាក់ឡាបងប្រសាទជាតិមុខអ្នកពួកកំឡុកអីពីពេញសមឃើញគេក្រុមមុំចាប់បន្លំសុំស្នេហ៍ទៅវត្តធ្វើបន់មិនមែនទៅញ៉ែទៅសុំស្នេហ៍បានទុនពីណាចុះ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 ពីកើតចុះចុះអូពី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 ចុះហើយចែកចូលឆ្នាំតាមចំណាំយ៉ាងទៅលេងវត្តគេទៅលេងវត្តតែចូលឆ្នាំហេគេមកហូបគេហាត្រៀបត្រាដាក់អោហែតាជូនបាក់ខ្វែគេដំណែគេដូនតាទូចាំបីតែយកមកជាកណែកណ្ដោយតវត្តរួចហើយកណែកណ្ដោយអត់ព្រមនេះបើជូនគេប្រកកំឡុកប្រមោះតរបស់លោកនេះដល់គ្នារាប់នេះរាប់មិនសាច់តែប្រកពេលនេះចូលឆ្នាំបីថ្ងៃប្រុសស្រីរស់សប្បាយរីករាយអាក់អាយយកសប្បាយទាំងអស់គ្នាតែជូនទីបងកំមកពីមីមីធ្វើបងជាក់ឡាបងប្រសាជាតិមុខនៅទូកំឡុកអេរពីមិនសមគេយកមកចាប់កំឡុកសុំស្នេហ៍តវត្តធ្វើបងមិនមែនតែញ៉ែទៅសុំស្នេហ៍បានបងពីណាបើបងជាចាក់ចាក់នឹងចាក់ហើយរៀបតែងក៏ឯងលោកគូឯងI'm not afraid to die.
ครับผมแจกโคแชมป์